때 주머니 난 깜빡해. 승관 반로이. 자, 그런데 승관 그 반로이. 아이 뭐 언제 빠지 지금 와서 말만 좀 와. 아. 아이 저 강 오케 내면 그 도포. 내 또 실력 거 섬에 안 택선. 담보이. 아이 아따이 진네. 저 룸 랭 랭 그러 진네. 큰 짱이야 본 랑 스와이 모아. 너 내 박 라이. 야, 또 세션 섬라 배. 내 얘는 좁 좁다. 내 좀 보이는 가 랭 게임 진짜 알아. 박 그럼 땡 삐. 나 그럼 배 내 게 좀 알 좀 다. 오브사 톰톰. 내 좀 뭐. ប្រាប់ហើយអញ្ចឹងអាកាមុនងាយស្រួលតែលំបានហ្នឹងគាត់ហៅវាមានពាក្យស្រួលពីមុខហ្នឹងបបាក់ដូច្នេះចឹងដឹងថាតាសម្រាប់អ្នកដែលមានឈ្មោះថាអុកសាក់ធំធំអ្នកនេះគឺកាន់តែលំបាកដោយបេក្ខជននឹងបេក្ខនារីត្រូវប្រកួតប្រជែងលើវិញ្ញាសាត្រង់ត្រីធំជាងមុនកម្មវិធីមានពីរវិញ្ញាសាសម្រាប់ឲ្យបេក្ខជននឹងបេក្ខនារីជ្រើសរើសសម្រាប់បានមួយវិញ្ញាសានឹងទទួលបានប្រាក់ពិន្ទុមួយពិន្ទុស្មើនឹងទឹកប្រាក់1ម
ីបងអត់ដៃលេងលេងហ្គេមអត់ដៃលេងក្នុងគ្រឿងណាលេងក្នុងហ្គេមចិត្តឈឺចិត្តបាយហ្នឹងហើយអូបានជុំជួយលេងកាន់ល្អឥឡូវហ្នឹងហើយនិយាយមែនថាតោះពីអ្នកមកខាងណាទៅលេងថាតៃនេះបាច់បាច់ឡើងគាត់លើកដៃមកដល់ណាលេងថាចូលមកចូលចាហើយជាមួយនឹងអូនតៃហើយទៅខាងក្រុមមកជុករត់ណាស់ជាអ្នកលេងពូលេងបានតែ2នាក់ទេសម្រាប់វគ្គនេះចា៎ជុករត់នេះប្រុសតែរត់មិនអញ្ចឹងសម្រាប់អ្នកលេងដំបងគេលេងដំបងមកមុនចា៎មកមុនអូនណាតៃស្លាយពណ៌ណាចាក់យកពណ៌ណាក៏បានណាក្នុងពណ៌ណាក៏មានយីសាដែរស្រួលស្រឡាញ់ពណ៌ក្រហមយីសាដាក់ចូលដំបងផ្លៃទៀតហ្នឹងដាក់មកក្រោយដល់ដល់មានឈ្មោះថាវីសាប៊ូហ្វេចំឡៃប៊ូហ្វេចំឡៃប៊ូហ្វេចំឡែងនៅក្នុងវិញ្ញាសានេះបែងជនក្នុងបាយខាននារីត្រូវប្រាចង្កឹះចាំប៊ូហ្វេគ្រឿងដែកពីដើមតុកដល់ចុងតុកដាក់ចូលថាសរួចយកទៅត្រឹងឲ្យគ្រប់1គីឡូក្នុងរយៈពេល80វិនាទីហាមមិនឲ្យមានសម្លេងរំខានទេណាបើពុំដូច្នោះទេនឹងមិនបានបន្ទូលឡើយបាទដូចថាសម្រាប់វិញ្ញាសាវគ្គទី2នេះគេថាអ្នកទទួលបាន10បន្ទូលអញ្ចឹងយើងស្រោតណាស្រោតឲ្យលឿនហើយឲ្យស្ងាត់បំផុតអីគាត់មានបញ្ហាតិចតួបញ្ហាស្អីគេស្អីគេប៊ូហ្វេចម្លែកនេះចម្លែកមែនមានមកមែនដែកសុតណាស់ហើយដសើអានេះរៀបចំខាងនេះនេះអាអាខ្ញុំតែនិយាយដល់គាត់នឹងផ្សេងចាប៉ុន្តែផ្លេចសួរចេះឥឡូវគាត់ណាប៊ូហ្វេចម្លែកតែមិនឲ្យយើងញ៉ាំអាហ្នឹងហ៎អត់ទេបើយើងហូបក៏ហូបទៅមានគាត់ណាគាត់ខឹងណាអីអត់ខឹងទេអូខេចឹងតែញ៉ាំបងទៅញ៉ាំទៅបងហើយតែបើទៅនោះគឺគាត់រត់បានសម្ដែងបានហូតដល់ទៅ10បន្ទូទាំងអស់គ្នាសុំត្រៀមសុំស្ងាត់បានលុយទស្សនៈបានរសាលើស2កន្លះគីឡូថាសំរុំអាចឆ្លាក់បានទទួលបាន10បន្ទូលសម្រាប់ក្រុមអង្គីដេទីសំខាន់ចាបបែកកងមាត់បាននេះឲ្យតែចាអស់ចាសម្រាប់ក្រុមអង្គីដេដែលគាត់លេងបានសរសើរណាជំនាញមកស្លាំងស្ងាត់ចាអរគុណអបអសាទរដល់ក្រុមអង្គីដេម្ដងទៀតឥឡូវនេះជួបជាមួយនឹងការលេងវាសាដដែលពីក្រុមជុករត់វិញម្ដងជួយបានល្អណាអូនឃើញគេលេងឈ្នះមិញណាស្រួលហ្នឹងមានខ្លួនទូរ៉ៃអីគេទីចាំដាក់ដូចស៊ីនឹងបចប់ស្រួលស្រួលបាន10បន្ទុកស្មើនឹង10ម៉ឺនទៀតអញ្ចឹងអូនសំណាងល្អតែគ្នាយើងយើងអាចឲ្យជាបន្ទុកបានហ្នឹងហើយស៊ូស៊ូគាត់ថាកំមាត់ហើយកំដៅលឺពេកយ៉ាត់ចាញ់គេអញ្ចឹងអូនត្រៀមអូនណាចា
បាទបងប្អូនទាំងអស់គ្នាពេលនេះក្រុមជើងសូមស្ងាត់បានលួយដោយសារជីងមកតាជីងស៊ីផងជីងស៊ីមែនហេខ្វាក់ខ្វាក់មកគីឡូជាងបាត់យ៉ាបាទគឺបោះសំខាន់ថាក្រុមការជួបទទួលបាន10ពិន្ទុមកតែទីមួយវាសាតូចតូចលេងអត់បានបន្ទូសម្រាប់តែ10ពិន្ទុ6 5ហ្មង5ចាអបសាទរសម្រាប់ក្រុមទាំងពីរនៅក្នុងការនេះវិញ្ញាសាទី1នៅក្នុងវគ្គទី2ឧបសគ្គធំៗនេះនៅក្នុងវគ្គនេះយើងតម្រូវឲ្យលេងចំនួន2ហ្គេមនេះបន្តទៅហ្គេមចាវិញ្ញាសាទី2អញ្ចឹងខាងក្រុមណាដែលបន្តអាននេះសម្រាប់ឡើងមកខាងមុខឃើញថាបន្តដែរបន្ទុះម្នាក់ដាក់មករៀងទឹកមុខស្រស់បោះញឹមអញែដូចជារីសបាយណាមួយវាមិនសូវខ្មាស់គេលេងយូរហើយមិនព្រមឈ្នះសោះដល់ពេលអញ្ចឹងពីកម្មវិធីចង់ឲ្យឈ្នះមានបន្ទូលគាត់បានប្រកួតប្រជែងគ្នាដល់ពេលអត់ទាំងអស់គ្នាប្របាក់នឹងការប្រកួតប្រជែងចា៎ឥឡូវឃើញថាដល់វគ្គបន្តវគ្គវិញ្ញាសាទី2វិញ្ញាសាទី2អញ្ចឹងអូនខាងជុករត់ជុករត់យកទៅចាក់បែបប៉ោដើម្បីយកញ៉ាំទៅមកចាក់ហើយដល់រៀងមិនអីបងកោមិនអីនេះរៀងដូចរត់ដល់ណាប្រាក់រត់មិនរៀងអញ្ចឹងមកដល់ណាណាអរការគេឲ្យរត់ដល់តែបន្ទូលចាក់ចុះចាក់ត្រង់ចាក់ណាណាចាក់ត្រង់ណាអូអាកោមល្អជាងអូនចាអូយមានសាមន្តតបដែលមានឈ្មោះថាអន្តៈរំជួយភ្នំអន្តៈរំជួយភ្នំក្នុងរយៈពេល30វិនាទីបេក្ខជននំបៃខនារីត្រូវលោតរំលងអន្តៈដែលសមាជិកក្រុមរបស់ខ្លួនជាអ្នកក្រវីឲ្យបាន5ដងនឹងដល់មានទូលក្អមនៅលើក្បាលសូមកុំភ្លេចថានៅជុំវិញនេះមានឧបករណ៍ចាំស្រុកសម្លេងគ្រប់វិនាទីដូច្នេះហើយត្រូវធ្វើវាដោយស្ងាត់បំផុតអើយគាត់លេងលេងសាហ្នឹងលបែងក្មេងក្មេងលេងពីជំនាន់ដើមឥឡូវគេលេងណាលេងលុតអន្តៈហ្នឹងក្មេងក្មេងនៅសាលាទៅលេងបងធ្លាប់ចាធ្លាប់លេងអ្នកធ្លាប់តែតែបានកាន់កាន់ក្អមអញ្ចឹងអើលេងដល់យ៉ាងលោតតាមអំពើចិត្តលឺលោតអត់ខ្វល់ហ៎តែណែលោតអីពាក់ព័ន្ធនឹងសម្លេងណាមួយមានទូក្អមទៀតតែលោតមិនស្រួលបុកមើលក្អមពោក្បាលទៀតមើលថាសាលោតសមសាលោតសមសាលោតសមសមសមមួយហ្នឹងហើយអឺអូអើមកអឺចុកចុកជើងអញណាអីអីបងណាចុកជើងអត់គាត់អង្គុយតិចទៅតែមិនពាក់ព័ន្ធឲ្យមើលគេនិយាយទៅគេរត់ទៅលេងទៅយើងទៅឆ្នះទៅអូយអូនត្រៀមហើយទៅអូនហើយហើយលោត30នាទីបញ្ចាត់បញ្ចាយសពុតយើងផងណាអូនតែប៉ាងមកក្របក្អមទៅអគ្នាត្រៀមនំស្ងាត់បានលុយI'm sorry.
្រួលចាស់តែ7វិនាទីធ្វើបានសម្រាប់អូតាប៉ុតក្រុមគេលាក់តបតាលាក់កំនួយហ្នឹងកាលអា5បន្ទោះអត់យោអត់យោអត់ដាប់ហ្នឹងហើយវ៉ាវហ្នឹងគេមានលឿនហ្នឹងគេមានលេងឆ្វេងបងលេងពីលឿនមែនអូនអឺណាចឹងចឹងម៉ាចឹងមកឯងទៅមកតាពីអ្នកអូន1 2 3 3វិញវិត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 ិស្រួលលេងស្រួលលេងមែនតើអូតាប៉ុតប៉ាកែសុំម្សៅចាដូច្នេះសម្រាប់ក្រុមឈូរត់បាន10បន្ទោះទៀតហើយមិនបែរថាយើងប៉ិនលោតទេណាដូចតែអ្នកកវីនឹងប៉ិនកវីដែរកវីមកឲ្យស្មើជើងមកប៉ែកដាវាអត់លើសំឡេងចាលេងលន់តាក់លេងនៅណាដែរនៅសាលានៅសាលាទីសពុតហ៎អត់ឡើយសិស្សពុតដែរចុះណានេះលោកតែលើដបូលផ្ទះអូនណាសាលាហើយចាំមើលសម្រាប់ខាងក្រុមណោះក្រុមអូខេដេជើងវិញវិញណាគ្នាអូខេដេចាកាមកមកថាយកបន្ទូឲ្យបានមែនទេបានចាអញ្ចឹងលោកសិស្សអ្នកគ្នាចង់ដឹងថាតើសម្រាប់ក្រុមអូខេដេលេខបានល្អដោយក្រុមជួយរត់ដែរឬក៏យ៉ាងណាទស្សនាទៅតើតើក្រុមអូខេដេថាដូចជាមិនពិបាកទេចាដល់ពេលខាងក្រុមគេផ្សេងធ្វើបានល្អអញ្ចឹងហាក់បែបដូចជាដាក់សម្ពាធគាត់ទៅបងនឹងគាត់អត់ទេអានោះដូចគេធ្វើគំរូឲ្យមើលអញ្ចឹងបើគេលើឆ្នះយើងលើឆ្នះគេថាយើងអន់ហ្មងចារៀបឲ្យ30វិនាទីត្រៀមណាទាំងអ្នកលោតទាំងអ្នកឲ្យគេលោតទាំងអ្នកលោតទាំងអមទាំងអ្នកកវីហើយត្រៀមភ្នំផងសំត្រៀមសូមស្ងាត់បានលុយញាសាមែនថាម៉េចរៀងស្រួលមែនស្រួលហ៎ដោយសារញាសាកន្លងមករៀងបបាដល់ពេលចឹងអ្នកខាងរៀបចំកម្មវិធីគាត់គិតថាឲ្យដាក់ឲ្យរៀងសំរុំមុនណាទិសលក្ខបបាកូនឆ្អែតហើយឥឡូវចឹងឲ្យគាត់មកវិញអត់ហីដូចសោជាងមុនហ្នឹងបើសោជាងមុនហ្នឹងគេមិនប្រមអូនប្រមតៃប្រមអត់ទេអត់ប្រមទេអត់តៃបានបន្ទូចឹងតែចាំទៅវិញតៃធ្វើបានបន្ទូដល់10 20ណងឯលក្ខនៅកានៅលក្ខនៅសរុបគាត់តែលក្ខខ្លាំងស្រាក់មែនតើមកវិញមកដល់គេមិនដោទេចាំលោកសេនេះកញ្ញានេះឃើញណាបន្តពីការលេងហ្គេមរវាងក្រុមទាំងពីរហើយនិយាយណាក្រុមទាំងអគីដេទាំងការជួយរត់ទទួលបាន20បន្ទោដោយដូចគ្នាគ្នាចាំបិទជាសบายរីរាយហើយនៅវគ្គក្រោយកាន់តែសบายរីរាយទៀតជាមួយនឹងវគ្គដែលមានឈ្មោះថាបោះរំលងចិញ្ចាំនេះឲ្យញ៉ាំសម្រាប់បន្តិចសិនអមស្ងាត់បានលុយទស្សនិកជនសូមការអនុញ្ញាតបន្តទស្សនាជាមួយនឹងកម្មវិធីអូមស្ងាត់បានហើយអាណាមួយអាណិតខាងអូនលាក់បើសិនណឹងនឹងស្លាយបណ្ណាដឹងមើលឃើញស្លាយបណ្ណានេះនេះទស្សនិកណាស់ទៅយើងចឹងក៏បីមិនគេដែរអត់ទេតែពេលគាត់ចេញបាត់ទៅបណ្ណឹងគាត់ថាអ្វីគ្រប់យ៉ាងគឺជាកំហុសរបស់គាត់ទេគឺមើលឃើញគាត់ទទួលខាងនេះទៀតអើយតែគេបាញ់ហើយពេលនេះដោយសារគាត់មានបញ្ហាបន្ទាន់ទៅពេលចឹងចាអណិតគាត់មែនណាគាត់ចង់នៅលេងបន្តក៏ប៉ុន្តែចាំចូលក្រោយជួយគាត់មកចាំចូលក្រោយជួយគាត់ទៀតចាដូច្នេះសម្រាប់ក្រុមទាំងពីរដែលចង់យកដឹកបន្ថែមអំពីវគ្គនេះថាតាមានកលឹះយ៉ាងណាដើម្បីលេងក៏ដូចជាដើម្បីឈ្នះបន្តក្នុងកម្មវិធីរបស់យើងទស្សនានៅវីដេអូទាំងអស់នេះវគ្គបោះរំលងចិញ្ចាំងបែងគេជន់នឹងបែងខណ្ឌនារីមានរយៈពេល60វិនាទីនឹងជីវិត3ដើម្បីបោះថារំលងចិញ្ចាំងពីជ្រុងម្ខាងទៅជ្រុងម្ខាងទៀតទៅវិញទៅមកធ្វើយ៉ាងណាឲ្យលឺសម្លេងតែងបំផុតបោះសម្រាប់បានម្ដងទទួលបាន1ពិន្ទុនេះហើយតើបន្តិចទៀតនឹងដឹងថាតើឆ្នាំថាបលុតថាដែលផ្ដល់ឲ្យក្រុមជុករត់ជាឆ្នាំថាបដសំណាងឬក៏នំចង្រៃអូយបងអើយអើយសុំសំណាងគេដល់ពេកចាំលេងចាញ់ថាឯងចង្រៃគេថាបន្តិចទៀតបណ្ដឹងខ្ញុំដល់ពេកសំណាងគេលេងឈ្នះថាគ្នាគេល្អណាស់គេប៉ិនលេងណាស់លេងចាញ់ថាឯងចង្រៃគុកខោហត់ចាំបន្តិចទៀតនឹងដឹងហើយបងប្អូនគ្នាសុំត្រៀមសូមស្ងាត់បានហើយHe
ាមែនមែនចង្រៃណាស់ណាខោប្រសិទ្ធចង្រៃបើជាតនបានមួយចាអូនអូនមកមកសំភារទីមើអាចថៃណាស់បងចាប់ដើមតាំងព្រៀបអស់ជីវិតមួយភ្លៀបមិនធួតចូលចាប់តាចេះលបោតចេះលបោតអាថានេះក៏ល្អបដៃមានថាបដៃអត់ក្លាចាប់ថាមិនជាប់អត់អស់ចិត្តទេអត់ចង់បាទអត់ចត់អត់ចោះអត់ចោះនៅលើនឹងទៅខ្សែរបស់ក្រៅអត់ខ្ញុំតាមមនុស្សចងាយចងាយបាទចូលរួមត្រេកអោចង់ឲ្យលេងម្ដងទៀតទេចង់លេងម្ដងទៀតទេចង់និយាយចង់បងចង់ចង់និយាយចង់ហើយសួរទៅបងប្អូនគ្នាចង់អត់ទាំងអស់គ្នាទាំង3នាក់ចង់ចង់ចង់អឺចាំមកវគ្គក្រោយជម្រាបលាចាចាអត់ទេអត់ទៅមកទូម៉ានទេអរគុណច្រើនតែគេនឹងថាក៏ដូចជាឃើញជាបន្តសម្រាប់ការលេងបាសរំលងចិញ្ចាំពីក្រុមអូគីដេវិញម្ដងទេមើលអូនថាមើលយីម៉ាលកាំងមិនខ្ចិនមែនណាមានថាដូចម៉ាលកាំងឥឡូវគាត់ម៉ាលកាំងហើយខ្ញុំអ្នកដើរមើលកមុតក្អៅអូនស្រឡាញ់អូនចង់បានក្អៅអូនអុយអូនស្រឡាញ់អើបអីចង់បានមុតនេះហ៎ការបាក់ពីលើនេះមើលនេះខែនឹងងារពាក់ទៅស្រួលណាអូខាប៉ាលកាំងនេះចេះគេបញ្ជាពីក្នុងមកឯងចេះរួចចេះចារយៈពេល60វិនាទីបាទធ្វើបានល្អពេលនេះបងប្អូនទាំងអស់គ្នាក្រុមជើញសុំស្ងាត់បាទតែគេបញ្ញារំគេមិនខរំគេអស់វិញហ្នឹងមិនស្អីអារម្មណ៍ទេអ្នកមិនលឺសំឡេងខ្រាវហ្នឹងគេនោមឡប់មួយមួយនោះគេឈប់គ្នាតែគេទៅយើងបាត់តែយើងណាឯងស្មានតែទៅយ៉ាងបងតែគេបន្តទៀតជីវិតយើងនៅមានតែបាញ់មិញហ្នឹងនៅសល់មួយខ្ញុំមើលទៅរៀងរើកំពុះកំពុះពុះពោះស្លាស់ស្លាស់ល្អតែមើលគេមានទីគួរជាងម៉ាណែបោះមើលនេះពិបាកម៉ាក់បាំហ្មងមានអត់ទៅណាមិញខ្ញុំលឺស្មាកំថាកាត់សិនឲ្យខំងាកចុះយកទៅភូមិបណ្ដោះចាំបន្តិចទេយើងនឹងប្រកាសជូនថាតើអំបាញ់មិញក្រុមទាំងពីរទាំងអូគីដេទាំងការជួយរត់បោះរំលងចិញ្ចាំងបានចំនួនប៉ុន្មានប៉ុន្មានទៅទៀតលោកអ្នកនឹងដឹងអំពីលទ្ធផលរវាងក្រុមទាំងពីរតើក្រុមណាមួយនឹងត្រូវបន្តក្នុងកម្មវិធីរបស់យើងអ្វីដែលគួរចាប់អារម្មណ៍ជាងគេគឺការលេងបោះរំលងចិញ្ចាំងពីក្រុមទាំងពីរការប៉ិនអំទាំងពីរក្រុមបាទហើយបន្ទុសម្រាប់បន្ទុសទាំងពីរក្រុមខាងក្រុមការងារគាត់បោកកាសូឃើញហើយប្រហែលនេះអស់គ្នា6 7នាក់គិតកាសូមករាប់ចេញបានបន្ទុសយ៉ាងសុខក្រិតបំផុតបើបោះឡើងម្លងប្លោះនោះរឿងហ្នឹងមិនទុកចិត្តហើយខាងនេះមានបោះរំលងចាបោះរំលងមនុស្សដល់ទៅខាងនោះវិញបោះផ្លឹកចាសម្រាប់ក្រុមជុករត់បោះចុះបោះឡើងបោះយ៉ាងម៉េចក៏អត់បានបន្ទុសោះសល់បន្ទុសអូបោះមិនក៏អត់បានចារីឯការបោះរំលងចិញ្ចាំងពីក្រុមអូខេដេយ៉ាងហោចណាស់ក៏បាន5បន្ទុសដែរ5បន្ទុសចាសរំបងចូលរួមត្រេកអអូយអត់ទៅអូនណាអត់ប្រកាន់ទេប្រព័ន្ធនេះដំណើរដូច្នេះសរុបសម្រាប់ការលេងហ្គេមនៅក្នុងវគ្គកន្លងទៅនេះចាក្រុមអូគីដេទទួលបានបន្ទុសសរុបចំនួន25ពិន្ទុ25ពិន្ទុស្មើនឹង250000ជួយរត់បាន20ពិន្ទុដែរចាក៏ប្រកែកខ្លាំងណាស់ដែរសាលោកចាសូមសម្ដែងសម្រាប់ក្រុមជួយរត់នឹងអបអរសាទរដល់ក្រុមអូគីដេដែលត្រូវទៅបន្តជួយយើងមកលេងហ្គេមមានតែចង់ឈ្នះមែនទេបងចាតែបើសិនជាយើងចាញ់ក៏យើងដឹងត្រូវមិនដឹងយើងត្រូវទទួលយកការពិតគឺមានតែអារម្មណ៍សោកស្ដាយទៅភើបត្រង់ថាបងគ្រឿនពិតជាមហាសែនចង់រៃពេលអូយមិនរៃសាសិតហើយណាអូយថាគួរទៅបងលេងហ្គេមណាចាទៅបើជាថ្ងៃនេះអត់ឈ្នះសង្ឃឹមដល់លើក្រោយទៀតនឹងឈ្នះអស់ចិត្តណែអូនអស់ចិត្តអស់ទៀតចាំបងអស់ចិត្តអស់ចិត្តណាអស់ចិត្តណារំតាហើយមិនស្ដាប់អត់ដឹងលោកបងបងគ្រឿនចង់រៃហូបទៅស៊ីជឿនថ្ងៃនេះយើងបានដឹងហើយក្រុមណាដែលទៅនៅបន្តជីវិតកម្មវិធីរបស់យើងបើគេលេងឈ្នះគេថាគេប៉ុនលេងណាចង់រៃចាញ់បងលឿនចង់នៅម៉ារៃណាបាទ my loveចាំនៅពេលនេះកម្មវិធីសុខអនុញ្ញាតសម្រាប់បន្តិចសិនសូមស្ងាត់បាទអើយលោកស្នេហ៍អ្នកនាងកញ្ញាកំពុងតែតាមដានទស្សនាកម្មវិធីសូមស្ងាត់បាទអើយ
គ្រាន់តែស្ងាត់គឺបានលុយលោកអ្នកបានទស្សនាហើយសម្រាប់ការប្រកួតប្រជែងលេងហ្គេមជាច្រើនពីតារាទាំងពីរក្រុមឈូករត់ត្រឡប់ទៅផ្ទះមុនហើយបាយបាយនៅអូគីដេរំដាក់ដកស្រង់បានមកសល់មួយក្រុមមិនធម្មតាទេការលេងស្បិតស្វាញណាជាពិសេសអវៈរបស់ម្លងជាងស្បិតស្វាញមែនដាក់កាក់ដាក់កាក់ដាក់កាក់កាក់មកនិយាយទៅយើងដល់វគ្គនេះហើយគឺគ្មានការប្រកួតប្រជែងនេះទេមានការខំប្រឹងប្រែងលេងជាមួយនឹងម៉ាស៊ីនសម្លេងដើម្បីស្វែងរកនីតិចូលប្រអប់លុយក៏ប៉ុន្តែខ្ញុំជឿថាអ្នកទាំងបីប្រហែលជាអត់សូវទាន់យល់នៅឡើយទេចា៎អញ្ចឹងយើងមានរៀបចំវីដេអូមួយដើម្បីឲ្យអ្នកទាំងបីក៏ដូចជាទស្សនិកជនទស្សនាតាមគេថាចាក់នៅថាជាអ្វីទៅទស្សនាដូចទៅវាប្រអប់លុយបេក្ខជននឹងបេក្ខនារីត្រូវឆ្លងកាត់ម៉ាស៊ីនសម្លេងចំនួន3ប្រភេទក្នុងរយៈពេល150វិនាទីដើម្បីស្វែងរកធារវិលីចូលទៅក្នុងប្រអប់លុយបើបេក្ខជននឹងបេក្ខនារីសម្រេចកម្រិតទី1នៃម៉ាស៊ីនសម្លេងនោះនឹងទទួលបាន10វិនាទីកម្រិតទី2នឹងទទួលបាន20វិនាទីកម្រិតទី3នឹងទទួលបាន30វិនាទីបន្ថែមពីនេះបេក្ខជននឹងបេក្ខនារីមានសិទ្ធិទិញធារវិលីពីកម្មវិធីដោយក្នុង1នាទីតម្លៃ60ម៉ឺនរៀលឥឡូវឃើញថាមកដល់ទីតាំងដែលយើងត្រូវលេងហើយពាក់ព័ន្ធនឹងមួយសិនសម្លេងនេះមានន័យថាបើសិនជាយើងលើកទៅវាប៉ះនៅអាហ្នឹងងែអញ្ចឹងបកមកដល់ទីតាំងដើមវិញចា៎យើងទីមានរហូតដល់ទៅ150វិនាទីក្នុងចំណោម3ហ្នឹងថាឆ្លងកាត់រុចមួយបាន10វិនាទីទី2នេះបាន20វិនាទីទី3បាន30វិនាទីត្រឹមអស់មួយនាទីពេញតែម្ដងដើម្បីចូលប្រអប់លុយចារយៈពេល150វិនាទីណាជូនពរទាំងអស់គ្នាសូមត្រៀមសូមស្ងាត់បានលុយមួយកំលឿនពេកមួយដាក់ប្រវល់កង់ឲ្យត្រង់ចាំទៅមុខកញ្ញាទៅណាអឺមួយប្រវល់កង់បន្តិចមកអឺនឹងអឺលេងល្អចាំបងរົບដីឲ្យអូនអឺចាំអីត្រៀមនេះឈោចិត្តគេបើថាឯងយ៉ាងไรទៀតចាញ់ទៅលូឆ្ងាយទៀតមកដល់នេះអូយផត់ឆាកឲ្យលុយទៅដល់ណាទៀតល្អណាស់មិញអូនអូនបងមើលខ្ញុំមកបងមិនអីទៅឆ្វាយពេកណាមិញគ្រឿននៅចិត្តថាមិញគ្រឿននៅឆ្ងាយនៅតែចង្អើទេមិញបងគ្រឿនប៉ះហ្នឹងណាមិញអើយនេះបងប្អូនតាប៉ិតមិនមែនខ្ញុំចង្រៃទេលេងកើតខ្លួនឯងអត់ទេបងគ្រឿនប៉ះហ្នឹងមិញណាហើយគាត់ថាការលេងមិញរបស់ក្រុមអូគីដេទទួលបានតែ10វិនាទីទេ10វិនាទីដើម្បីចូលទៅក្នុងប្រអប់លុយហាក់បីដូចជាតិចពេកហើយតិចហ្នឹងគាត់ណាចាប់លុយសបាបានលុយហើយគាត់រត់ញាត់ចុងនេះដល់ជាអាចោលវិញ
យកលុយបានប៉ុន្មាន10វិនាទីមើលទៅបាន5សន្លឹកអីទៅបានមកទៅមានលក្ខខណ្ឌមួយទៀតដែរយើងមានលក់ពេលវេលាដែរណាពេលវេលាចាបងប្អូនគ្នាទៅពីដើមកម្មវិធីមកប្រមូលបាន25ពិន្ទុពីកម្មវិធីរបស់យើងស្មើហ្នឹង250000រៀលយើងលក់បើសិនជាចង់ចូលទៅក្នុងប្រអប់លុយកាន់តែយូរអាចទិញនាទីបានយើងលក់មួយវិនាទី10000រៀលអាចទិញបានដែរអញ្ចឹងយើងមាន250000បើចង់ទិញទិញ250000ឬត្រូវជា25វិនាទីក៏បានចង់ទិញតែមួយវិនាទីក៏បានពីរបាទរហូតតាមរចិតយើងចុះបើយើងទិញទឹកបើយើងទិញទឹកអស់25វិនាទីបានដែរទិញទៅទិញទៅ35វិនាទីបាទនិយាយទៅរាល់បន្ទុករាល់លុយដែលយើងប្រមូលបានពីកម្មវិធីលេងពីដើមទីមកហ្នឹងប្រហែលប្រមាណ100000ក៏ដោយយើងអាចយកមកទិញនាទីលេងទាំងអស់តែលុយពីខាងក្រៅអាចទិញបានទេក្នុងទូមានរហូតដល់10វិនាទីឲ្យចង់បានច្រើនច្រើនហ្នឹងតាញ់អើតាញ់អើទៅលេងមកអូខេចាញ់ឈ្នះទេឲ្យចង់សាកចាចង់ទិញទិញទាំងអស់ឬក៏ទិញខ្លះទុកខ្លះទិញទាំងអស់ទិញទាំងអស់ដូច្នេះទិញ25វិនាទីបងខែ10វិនាទីទៀតគឺមានរយៈពេល35វិនាទីដើម្បីចូលទៅក្នុងប្រអប់លុយបាទក៏ប៉ុន្តែបើសិនជាទិញទៅអស់លុយ250000នឹងហើយចូលក្នុងប្រអប់លុយក្នុងប្រអប់លុយមានលុយ10លានដែលជាលុយយើងត្រូវបានក៏ប៉ុន្តែក្នុងលុយ10លាននោះមានលុយ5លានក្រៅពីលុយ10លាននឹងគឺមាន5 10លានចាបើសិនជាចាប់បានអាលុយពណ៌ក្រហមដែលជាលុយដកយើងនឹងដកលុយរបស់យើងវិញដកពី2យើងរត់តាមណាអូខេហ្នឹងហើយលុយខ្មៅគឺលុយប្រកាសលុយក្រហមលុយដែលត្រូវសងកម្មវិធីយើងវិញមួយទៀតចូលទៅក្នុងប្រអប់លុយគឺមានតែមួយអ្នកតែប៉ុណ្ណោះដែលអាចចូលទៅកាបលុយបានខាងណាជាអ្នកចង់ចូលទៅក្នុងប្រអប់លុយក្នុងចំណាប់ប្រភេទ3ប៉ាហ្មងប្រព័ន្ធ3អ្នកអូឡងចូលណាមែនអត់ទៅចូលក៏បានអញ្ចឹងអ្នកណាឈ្នះចូលប្រអប់លុយឬក៏អ្នកណាចាញ់អូខេអរគុណច្រើនចឹងដឹងហើយទស្សនវិជ្ជាបន្តិចទៀតគឺបងស្រីទាំងប្រទេសនឹងចូលទៅក្នុងប្រអប់លុយដែលមានរយៈពេលចំនួន35វិនាទីដើម្បីប្រមូលលុយពីកម្មវិធីរបស់យើងសប្តាហ៍នេះចង់ដឹងថាធ្វើបានដល់ដែរឬក៏យ៉ាងទស្សនាជាបន្តទៀតបាទដូច្នេះពេលនេះបងប្អូនគ្រប់អញ្ជើញសូមស្ងាត់បានលុយការជើងឡើងមកអឺយឺតយឺតយឺតអឺអឺញ៉ាំអូនញ៉ាំអឺលេងឆានអឺយឺតយឺតយឺតការជើងការជើងការជើងអឺអឺអូយ៉ាបែកខ្លាំងណាស់អូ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 លុយកូនជុំទៅចាក់ច្រើនបានយ៉ាលុយចាក់ពីមិនទៅងន់បាត់ហ្នឹងងន់បាត់ចេះមានតែពោះអញ្ចឹងមានតែពោះជាមួយគ្នាណោមើលមើលមើលពោះមើលកូនអូនជិះកូនអ្នកណាកូនបងគ្រឿនមែនអូយកូនស្អីកូនមើលខ្ញុំនៅក្រៅទូនេះសោះអេចាខ្វាក់អីប្រុសពេញនគរតកូនឯងជាមួយបងគ្រឿនណោមែនហ្នឹងខ្ញុំឧទ្ធរខ្ញុំប៉ះបានខ្ញុំប៉ះបានម៉េចបងគ្រឿនប៉ះចង់ដាក់សាលុយខ្ញុំសាលុយក្រហមលុយក្រហមលុយខ្មៅលុយក្រហមឃើញនេះច្រើនដែរអត់ទេលុយខ្មៅតែបងគ្រឿនប៉ះជិះលុយក្រហមឡើយក៏បងកុំប៉ះស្លែកប៉ះអូយជុំសិនឈោមនេះអូយមកបើមកថ្លេងហ្នឹងចូលអាចូលតែថាតែចូលញ៉ាំអូយបាញ់បាញ់ណាថាតែខ្ញុំមិនឈ្មោះអាចុញឈ្មោះគ្រឿនតើអូនចាំតែមកចូលឯងមកចូលទេអីប្រាប់ថាខ្ញុំឈ្មោះចូលទេតែវិញយើងអាតៃទេមិញចាំបន្តិចទៀតយើងនឹងដឹងថាតើអ្មែងមិញគេញ៉ាំទៅប្រទេសព្រោះបានទឹកប្រាក់ប្រហែល2កម្មវិធីរបស់យើងឃើញថាចាប់មិញបានហើយច្រើនហើយលុយគេរាប់មិញបានឃើញចិត្ត2លានណូចាគេថាពេលវេលាដើរលឿនណាប្រហែលណាចាការគិតរបស់ខ្ញុំឥឡូវទាយមើលថាខ្លួនឯងចាប់បានលុយប្រហែល2លានជាងប៉ុន្តែលុយមកក្រហមនឹងគឺមានលាក្រហមហ្នឹងហើយបងយកក្រហមគេមិនឲ្យចាប់ដល់ក្រហមហ្នឹងហ្នឹងលុយក្រហមហ្នឹងលុយហ្នឹងលុយឈ្មោះហ្នឹងស្តៀងមកឯងគេហៅលុយឈ្នះហ្នឹងអត់មានទេមុខមិនដូចខ្ញុំផងលុយយំលុយទឹកភ្នែកមុខស្ងស្ងាត់ដល់ថាលុយទឹកភ្នែកបានម៉ាណែគាត់ថាលុយទឹកភ្នែកលុយដែលយើងអត់រាប់បញ្ចូលចាបាន900000រៀលចាំចាក់លុយទាំងអស់900000បាត់ទៅហ្នឹងតែលុយដែលចាប់បានគឺ1លាន345,000រៀលហ៊ូច្រើនណាស់គេគាត់ស្គូទៅហ្នឹងគាត់ដក445,000រៀលអឺអត់អីបងពួកអីគាត់ថាចំណេញហ្នឹង
ខ្ញុំខ្ញុំអស់20 50000ឯហ្នឹងចាចាមិនច្រើនតែ50000យើងទិញអស់20ហ៎25000ចាបាន400000អឺបាន20 70000ដែរតើចូលក្នុងកម្មវិធីរបស់យើងមានអារម្មណ៍មិនដែរពីដើមកម្មវិធីរហូតដល់ចុងកម្មវិធីព្រេងនីមកនិយាយពីព្រេងនីមកហ្មងចាពីព្រេងនីចាអឺបើចំពោះខ្ញុំមានអារម្មណ៍ថាសុបាយចិត្តហើយប្លែកមែនទែនដោយសារអឺធម្មតាយើងមានតែជាជាអ្នកសិល្បៈពីច្រើនមានជាការសម្ដែងជាការដើរម៉ូតឬក៏ជ្រៀមផ្សេងៗតែថ្ងៃនេះជាការលេងហ្គេមវាបដូរបរិយាកាសវិញណាទោះបីបានចូលតើធ្វើពាក់កដាប៉ុន្តែគាត់មានអារម្មណ៍ថាសប្បាយចិត្តដោយសារខ្លួនឯងចូលមកធ្វើគេឈ្នះកម្មវិធីហ្នឹងគឺសប្បាយមែនតើព្រោះថាទោះបីជាយើងឲ្យបានទទួលនៅទឹកប្រាក់ច្រើនប៉ុន្តែយើងបានទទួលនៅចៃលីភីទៅវិញផងដែរតែហើយក៏សូមអរគុណដល់ស្ថានីយ៍ទូរទស្សន៍ CTN ក៏ដូចជាក្រុមការងារទាំងអស់ហើយដូចជាពិធីការនីពិធីករក៏ដូចជាទស្សនិកជនដែរកំពុងតាមដល់ទស្សនានៅទីនេះក៏ដូចជានិកាយឋានផងដែរចាជូនពរក្នុងឱកាសឆ្នាំថ្មីជូនពរឲ្យមានសុខភាពល្អនិងទទួលទានមានបានទាំងអស់គ្នាផងដែរចាអរគុណទស្សនិកជនជូនពរសុខភាពល្អជោគជ័យគ្រប់ពេលវេលាកុំភ្លេចណាជួបជាមួយនឹងយើងខ្ញុំសម្រាប់កម្មវិធីសូមស្ងាត់ជាបន្តទៀតនៅសប្តាហ៍ក្រោយនៅពេលនេះសូមស្ងាត់បានលុយតែមកតែបាយនេះបើយើងនិយាយតាមព្រំលិខិតព្រេងមិស្នាតែកម្រិតមិនទៅយើងត្រូវចាញ់ទៅចាញ់ទៅដែរចាពេលដែលនេះខ្ញុំឃើញយើងអស់នេះឃើញក្រុមមួយទៀតគាត់បោះថាទៅគាត់បានអត់បានអីណាបានសូននៅពេលហ្នឹងពួកយើងមានអារម្មណ៍ថាអូយសុបាយចិត្តមែនទេហើយគាត់ថាវាជាឱកាសមួយឱកាសចុងក្រោយសម្រាប់ពួកគាត់ឱកាសឈ្នះហើយអញ្ចឹងពួកយើងខ្ញុំមានអារម្មណ៍ថាសុបាយចិត្តមែនទេចាខ្ញុំគាត់ថាមែនទេមកពីអកលៃគុំបជ្រះគុំបជ្រះលៃបោះហ្នឹងគឺអត់បានសូនអាចរកសងគ្នាឃើញឯងចង់រៃមែនណាឃើញអត់ធម្មតាធ្លាប់លេងហ្គេមច្រើនតែតាឈ្នះហេតែលើកនេះគឺជាលើកទី1តែអ្នកសាស្ត្រតៃតែធ្វើម៉េចបើយើងចៃដន់យើងច្រឡំអញ្ចឹងឯងធ្វើម៉េចមានតែចាញ់តែក៏ប៉ះទៅទោះបីយើងចៃឈ្នះក៏ដោយគេលក្ខខណ្ឌនឹងហ្គេមទីថាយើងក៏ត្រូវតែមានការសោកស្ដាយតែក៏សប្បាយរីករាយដែលបានចូលរួមក្នុងកម្មវិធីសុំស្ងាត់នេះផងដែរអរគុណក៏ដូចជាសូមដែរផ្ដាំដល់ទូរទស្សន៍ជំនាញដែលគ្រប់គ្រងជាមួយនឹងកម្មវិធីសុំស្ងាត់បានលុយចាឲ្យសូមបន្តគ្រប់គ្រងជាមួយនឹងកម្មវិធីជាបន្តពីព្រោះថាកម្មវិធីរបស់យើងគឺមានកម្មវិធីប្លែកដែលផ្លាស់ប្ដូរមិនឲ្យលោកអ្នកមានរំខានធុញទ្រាំឬក៏សំខាន់ក្នុងកម្មវិធីអញ្ចឹងបើសិនជាលោកអ្នកទស្សនាកម្មវិធីនេះប្រកាសទទួលបាននូវចំណេះដឹងច្រើនផងដែរបានមកលេងហ្គេមហើយយើងអាចឈ្នះរង្វាន់បានប្រាក់ទឹកកាក់ថាហើយណាមួយធ្វើឲ្យយើងដឹងពីបទពិសោធន៍ថាធ្វើយ៉ាងម៉េចមកលើសំឡេងទៀតចាព្រោះពួកគេប្រាប់រហូតហ្នឹងហើយអរគុណដល់ទូរទស្សន៍ជនតែគ្រប់គ្រងជាមួយនឹង CTN ក៏ដូចជាគ្រប់គ្រងជាមួយនឹងកម្មវិធីសុំស្ងាត់បានលុយជូនពរឲ្យលោកអ្នកឆ្នាំថ្មីឲ្យមានសុខភាពល្អនិងរកទទួលទានបានគ្រប់ក្រុមគ្រួសារអញ្ចឹងប្រិយមិត្តទាំងអស់គ្នាកុំភ្លេចរង់ចាំទស្សនាក្នុងកម្មវិធីសុំស្ងាត់បានលុយ